ចង់រកសង្សារលែងជាបញ្ហាប្រទេសទាំងនេះអាចជួយបានតាមរយៈ App តែអ្នកមិនទាន់មានសង្សារមែនទេកុំបារម្ភកម្មវិធីទាំងនេះអាចជួយបានជាការពិតនៅបណ្ដាប្រទេសនានាដោយសារតែការប្រកួតប្រជែងស្នាដៃខ្លាំងពេកក៏ធ្វើឲ្យយុវវ័យមិនសូវរវល់នឹងរឿងស្នេហានោះទេស្របពេលដែលទំនើបភាពនៃការប្រើប្រាស់ App កើនឡើងធ្វើឲ្យការបង្កើត App ក៏កើនឡើងផងដែរជាក់ស្ដែងដូចជាកម្មវិធីស្វែងរកដៃគូស្នេហាបរនារីអ្នកកំដរនៅក្នុងថ្ងៃបន់ធំធំជាដើមដែលបានក្លាយទៅជាទីពេញនិយមខាងក្រោមនេះគឺជាបណ្ដាប្រទេសមួយចំនួនដែលមានកម្មវិធីសម្រាប់ជួលសង្សារតាម App ថៃនិយាយទៅដល់រឿងរកសង្សារខ្លែងខ្លាយឬមីកជួលតាមរយៈអនឡាញឥឡូវនៅក្នុងប្រទេសថៃក៏ក្លាយទៅជាមុខរបរមួយដែលពេញនិយមទៅហើយដែលមានទាំង website និង app ជាង10ធំធំដូចជា Thai Cupid, Thai Friendly, Asian Dating, Thai Love Line, Miss Thai, Mosky និង Thai Chup ជាដើមសម្រាប់តម្លៃជួលមិត្តប្រុសឬមិត្តស្រីចាប់ពី39ដុល្លារឡើងទៅនៅក្នុងមួយខែសម្រាប់ app Thai Chup ឬមួយក៏ UH មានគិតជាម៉ោងសម្រាប់បញ្ចូលសេវាកម្មដូចជាដើរលេងញ៉ាំអាហារជាមួយគ្នានិយាយគ្នាលេងឬមួយក៏លេងហ្គេមជាដើមនៅក្នុងប្រទេសចិនមាន app ជួលសង្សារជាច្រើនប៉ុន្តែកម្មវិធីពេញនិយមជាងគេមានឈ្មោះថា Hire Me Please អនុញ្ញាតឲ្យអ្នកប្រើប្រាស់អាចនិយាយនេះត្រូវរើគ្នាដើម្បីជួលសង្សារខ្លាញ់ៗដោយគិតលុយតាមម៉ោងលោកកៅធានធានស្ថាបនិក App ក៏បាននិយាយថាការបង្កើតឡើងសម្រាប់ជួយយុវវ័យដែលអត់គូហើយវាក៏ត្រូវបានគេប្រើប្រាស់ច្រើននៅថ្ងៃចូលឆ្នាំចិនឬមួយក៏នៅពេលដែលអ្នកអត់គូមានអារម្មណ៍ថារឿងសម្ពាធផ្លូវចិត្តពីគ្រួសារឬមួយក៏ការងារហើយរំលាយជួលមិត្តប្រុសឬមួយក៏មិត្តស្រីក្នុង App ចាប់ពី1យួនទៅ10ឬមួយក៏ 0.16 ដុល្លារឬមួយក៏រហូតទៅដល់315ដុល្លារនៅក្នុង1ម៉ោងដែលរាប់បញ្ចូលសេវាកម្មដូចជាដើរលេងញ៉ាំអាហារជាមួយគ្នានិយាយលេងឬមួយក៏លេងហ្គេមជាដើមហើយចំណែកនៅឥណ្ឌាវិញនៅប្រទេសឥណ្ឌាគាត់តែមិនទាន់ឃើញមានជា App ប៉ុន្តែមានជា website មួយសម្រាប់ជួលសង្សារដោយជាកម្មវិធីខាងលើដែរតម្លៃជួលមិត្តប្រុសឬមួយក៏មិត្តស្រីនៅក្នុង website គឺ 6.5 ដុល្លារនៅក្នុង1ម៉ោងគិតទាំងការដើរលេងញ៉ាំអីជាដើមតៃវ៉ាន់ការរកសង្សារខ្លាញ់ៗនៅតៃវ៉ាន់ក៏ពេញនិយមខ្លាំងណាស់ដែរពោលគឺមាន App ជាង10ដែលកំពុងតែដំណើរការ App ទាំងនោះមានដូចជា Parktor, Tinder, Scott, OkCupid, iPair, WeTalk, WeTouch Tinder គឺជាកម្មវិធីល្បីជាងគេដែលមានអ្នកផ្ដល់ពិន្ទុរហូតដល់5/5ហើយចំពោះតម្លៃនៃការជួលគឺជាម៉ោងដែលមានទាំងការដើរលេងនិងការជួលគ្នានិងនិយាយគ្នាមួយក៏លេងហ្គេមជាដើមហើយនៅក្នុងប្រទេសសម្បូរប្រភពដើមតារា K-pop
ានកម្មវិធីជួសង្សារផងដែរតាំងពីឆ្នាំ2010មកដែរកម្មវិធីនេះក៏បានបាត់មុខទៅតែកម្មវិធីខ្លះទៀតក៏កំពុងតែដំណើរការធម្មតាដែរអ្នកជួសង្សារក៏អាចជួសង្សារត្រឹមមួយថ្ងៃឬមួយក៏ពីរថ្ងៃយ៉ាងស្រួលដោយគិតជាលុយហើយនៅក្នុងប្រទេសជប៉ុនប្រទេសដែលជឿនលឿនមួយនេះក៏សម្បូរអ្នកមានគូច្រើនគូសមផងដែរដោយកត្តាជាច្រើនដូចជាអ្នករវល់ការងារខ្លាំងពេកខំរៀនខំស្រាវជ្រាវខ្លាំងពេកជាដើមចឹងហើយទើបឃើញមានកម្មវិធីជួសង្សារក្នុងថ្ងៃបុណ្យធំធំនានាការពេញនិយមជាខ្លាំងហើយអ្នកក៏អាចជួសង្សារដល់លេងញ៉ាំអាហារជាមួយគ្នានិយាយគ្នាលេងឬមួយក៏លេងហ្គេមជាដើមដោយគិតជាម៉ោង